្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃពុធទី22ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកសុកខេមរាសូមជូនដើមរឿងព័ត៌មានសំខាន់ៗសហរដ្ឋអាមេរិកដាក់ការរឹតបន្តឹងថ្មីទៅលើក្រុមហ៊ុនប្រេងរបស់ប្រទេសស៊ូដង់ចំនួន15សហរដ្ឋអាមេរិកនិងអឺរ៉ុបនឹងចរចាគ្នាជាថ្មីមួយជុំទៀតដើម្បីដោះស្រាយវិវាទផ្នែកពាណិជ្ជកម្មជនសង្ស័យនៅក្នុងទីក្រុងអូស្ទីនរដ្ឋតិចសាសបានសម្លាប់ខ្លួនឯងពេលប៉ូលីសពាត់ចាប់នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍អំពីសមយុទ្ធនាមាស2018ធ្វើឲ្យទំនាក់ទំនងយោធាកម្ពុជាចិនឈានដល់ចំណុចកំពូលហើយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកទទួលស្គាល់ថាមិនមានការប្រឹងប្រែងគ្រប់គ្រាន់ដើម្បីទប់ស្កាត់ការបាញ់សម្លាប់រង្គាលក្នុងសាលារៀនទេសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកសុកខេមរាសូមអញ្ជើញលោកសុកខេមរាបាទបាទសូមអរគុណបាទជិនសហរដ្ឋអាមេរិកកំពុងដាក់កំហិតពាណិជ្ជកម្មទៅលើក្រុមហ៊ុនប្រេងប្រទេសស៊ូដង់ចំនួន15ដែលជាកម្មសិទ្ធិឬគ្រប់គ្រងមួយផ្នែកដោយរដ្ឋាភិបាលស៊ូដង់ខាងត្បូងឬហៅថា South Sudan ក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយកាលពីថ្ងៃពុធថាក្រុមហ៊ុនណាមួយដែលចង់នាំចេញឬផ្ទេរបន្តនៅផលិតផលរបស់អាមេរិកកាំងទៅឲ្យក្រុមហ៊ុន15នោះចាំបាច់ត្រូវតែមានអាជ្ញាប័ណ្ណពីរដ្ឋាភិបាលសហរដ្ឋអាមេរិកជាមុនសិនក្រុមហ៊ុនចំនួន15បានចុះបញ្ជីដែលរាប់បញ្ចូលទាំងបុគ្គលមួយចំនួនក្រុមហ៊ុនសហគ្រាសឯកជនហើយនិងអង្គការដែលគ្រប់គ្រងដោយរដ្ឋាភិបាលនឹងត្រូវផ្សព្វផ្សាយនៅក្នុងបញ្ជីកំណត់ត្រារបស់រដ្ឋាភិបាលសហព័ន្ធនៅចុងសប្តាហ៍នេះការដាក់កំហិតនេះដោយសារសហរដ្ឋអាមេរិកមើលឃើញថារដ្ឋាភិបាលនិងមន្ត្រីរដ្ឋាភិបាលស៊ូដង់ខាងត្បូងដ៏ពុករលួយនោះបានបើកប្រាក់ចំណូលជាតិទៅទិញអាវុធគាំទ្រក្រុមសកម្មជនប្រយុទ្ធខុសច្បាប់ដែលបំផ្លាញសន្តិភាពសន្តិសុខនិងស្ថិរភាពជាជាងផ្គត់ផ្គង់ដល់ពលរដ្ឋស៊ូដង់ដែលត្រូវការចាំបាច់ផ្នែកសុខុមាលភាពសង្គមស្បៀងអាហារជាបន្ទាន់ជាដើមសហរដ្ឋអាមេរិកបាននិយាយថាខ្លួនមានក្តីរំពឹងថាសហភាពអឺរ៉ុបនឹងធ្វើការរឹតបន្តឹងដូចគ្នានេះដែរសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់ការកំណត់ដើម្បីជួបចរចាគ្នានៅជុំថ្មីៗទៀតដើម្បីដោះស្រាយចំនួនផ្នែកពាណិជ្ជកម្មរួមទាំងបញ្ហាដែលពាក់ព័ន្ធនឹងបញ្ហាពន្ធដែលសហរដ្ឋអាមេរិកបានស្នើឡើងលើការនាំចូលដែកនិងអាលុយមីញ៉ូមផងដែរសេចក្តីថ្លែងការណ៍រួមមួយរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបកាលពីថ្ងៃពុធបានបញ្ជាក់តាមខ្លឹមសារដើមថាយើងបានព្រមព្រៀងគ្នាថានឹងបើកដំណើរការពិភាក្សាជាបន្ទាន់ជាមួយនឹងលោកប្រធានាធិបតីត្រាំនិងរដ្ឋាភិបាលលោកត្រាំលើបញ្ហាពាណិជ្ជកម្មពាក់ព័ន្ធនឹងក្តីបារម្ភរួមដែលរាប់បញ្ចូលទាំងបញ្ហាពន្ធលើការនាំចូលដែកនិងអាលុយមីញ៉ូមដោយឈលលើទស្សនៈដើម្បីបញ្ជាក់ពីលទ្ធផលដែលអាចទទួលយកបានទាំងសងខាងឲ្យបានឆាប់តាមដែលអាចធ្វើទៅបានការប្រកាសដូច្នេះកើតឡើងបន្ទាប់ពីកិច្ចពិភាក្សានៅក្នុងរដ្ឋធានី Washington រវាងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិក Wilbur Ross និងនាយកពាណិជ្ជកម្មអឺរ៉ុប Cecilia Malmström ការប្រកាសរបស់លោកប្រធានាធិបតី Donald Trump អំពីបញ្ហាពន្ធលើការនាំចូលអាលុយមីញ៉ូមនិងដែកនឹងត្រូវចូលជាធរមាននៅចុងសប្តាហ៍នេះក្រុង Washington បានលើកលែងពន្ធបណ្ដោះអាសន្នចំពោះប្រទេសកាណាដានិងមិចស៊ិកនៅក្នុងអំឡុងពេលចរចាអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាមេរិកខាងជើងហើយនឹងសហរដ្ឋអាមេរិកកំពុងពិចារណាលើការលើកលែងពន្ធដល់ប្រទេសអាសង់ទីនអូស្ត្រាលីហើយនិងប្រទេសប្រេស៊ីលផងដែរជនសង្ស័យដែលតាក់ទងនឹងការវាយប្រហារគ្រាប់បែកសម្លាប់មនុស្សដែលធ្វើឲ្យមានការភ័យខ្លាចនៅក្នុងទីក្រុងអូស្ទីនរដ្ឋតិចសាសកាលពី3សប្តាហ៍មុនបានសម្លាប់ខ្លួនការពិព្រឹកថ្ងៃពុធនេះដោយការបំផ្ទុះគ្រាប់បែកម្ដងទៀតនៅក្នុងរថយន្តរបស់គាត់ខណៈពេលដែលប៉ូលីសបានហុំព័ទ្ធចាប់គាត់នាយកប៉ូលីសក្រុងអូស្ទីនគឺលោក Brian Manley បាននិយាយថាអាជ្ញាធរបានភ្ជង់កំភ្លើងទៅលើជនសង្ស័យដែលគេស្គាល់ឈ្មោះថា Mark Anthony Condit អាយុ24ឆ្នាំជាជនស្បែកសគ្មានមុខរបរនៅក្នុងរយៈពេល2ថ្ងៃកន្លះ
ទៅលើរថយន្តរបស់ជនល្មើសនៅក្នុងសន្តាគារមួយក្នុងសង្កាត់ Round Rock ស្ថិតនៅជីក្រុង Austin លោក Manley បាននិយាយថានៅពេលប៉ូលីសកំពុងរងចាំក្រុមកលយុគមកដល់ជនសង្ស័យបានបើករថយន្តសម្រុកចេញហើយបានធ្លាក់ចូលទៅក្នុងរណ្ដៅនៅម្ខាងមហាវិថី Highway ហើយនៅពេលក្រុមអាជ្ញាធរបានចូលទៅជិតលោកនាយកប៉ូលីស Manley បានថ្លែងបញ្ជាក់ថាជនសង្ស័យបានបំផ្ទុះគ្រឿងផ្ទុះក្នុងរថយន្តរបស់ខ្លួនការបំផ្ទុះនោះបានធ្វើឲ្យប៉ូលីសម្នាក់នៅខាងក្រោយឡានរបស់គាត់ត្រូវរងរបួសស្រាលខណៈនោះដែរក៏មានការបាញ់កំភ្លើងប្រហារទៅលើជនសង្ស័យទៀតផងការធ្លាក់ព្រឹលតកនឹងខ្យល់បោកបក់ដ៏ខ្លាំងក្លាកំពុងវាយប្រហាររដ្ឋជាច្រើនរបស់ប្រទេសអាមេរិកនៅឈូងសមុទ្រភាគខាងកើតដោយបានបង្ខំឲ្យសាលារៀនជាច្រើនកន្លែងបិទទ្វារជើងហោះហើររាប់ពាន់ត្រូវលុបចោលហើយរដ្ឋាភិបាលត្រូវបិទទ្វារមិនធ្វើការផងដែរទីភ្នាក់ងារអាកាសធាតុរបស់សហរដ្ឋអាមេរិកបានចេញការព្រមាននៅព្រឹកថ្ងៃពុធនេះដល់រដ្ឋកាលីរដ្ឋ North Carolina និងរដ្ឋ Massachusetts ដែលជារួមបានប៉ះទង្គិចយ៉ាងខ្លាំងដល់ពលរដ្ឋជាង68លាននាក់ខ្យល់បោកបក់ពីភាគអេសានដែលបោកពីភាគអេសាននៃមហាសមុទ្រអាត្លង់ទិកគឺបន្តវាយប្រហាររដ្ឋ Virginia Washington ហើយនឹងបន្តទៅកាន់ក្រុង Boston រដ្ឋ Massachusetts រហូតដល់ថ្ងៃប្រហ័សមានជើងហោះហើរចំនួនជាង4000នៅក្នុងប្រទេសអាមេរិកត្រូវលុបចោលនៅពាក់កណ្ដាលថ្ងៃពុធនេះនេះបើតាមការឲ្យដឹងរបស់គេហទំព័រជូនដំណឹងអំពីការហោះហើរហៅថា flyawareness.com មន្ត្រីជាន់ខ្ពស់អង្គការសហប្រជាជាតិក្នុងប្រទេសលីប៊ីបានថ្លែងថាវាជារឿងអតិភិបបំផុតចំពោះប្រទេសលីប៊ីក្នុងការរៀបចំការបោះឆ្នោតដែលមានការជឿទុកចិត្តនិងមានភាគីពាក់ព័ន្ធចូលរួមនៅក្នុងការបោះឆ្នោតនៅឆ្នាំនេះលោកហ្គាសានសាឡាមេបានថ្លែងប្រាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃពុធថាវាជារឿងសំខាន់ណាស់ដែលមុនការបោះឆ្នោតមកដល់យើងបានដឹងប្រកាសប្រជាថាការបោះឆ្នោតនេះនឹងមានការចូលរួមពីភាគីនយោបាយនានាហើយលទ្ធផលនៃការបោះឆ្នោតរបស់ពួកគេអាចទទួលយកបានហើយឈរលើបញ្ហានេះដែរលោកមានការរីករាយជាមួយនឹងការចុះឈ្មោះបោះឆ្នោតដែលបានបញ្ចប់កាលពី10ថ្ងៃមុនហើយបានប្រព្រឹត្តទៅដោយជោគជ័យយ៉ាងធំធេងលោកបានថ្លែងថាមានអ្នកបោះឆ្នោតថ្មីចំនួន1លានអ្នកបានចុះឈ្មោះបោះឆ្នោតដែលការនេះបង្កើនចំនួនអ្នកមានសិទ្ធិបោះឆ្នោតជាពលរដ្ឋលីប៊ីដល់ទៅ2លាន5សែននាក់ហ៊ាននឹងពលទាហានចិននៅកម្ពុជារាប់រយនាក់បានចាប់ផ្ដើមសមយុទ្ធបាញ់គ្រាប់ពិតត្រង់ទ្រីធំមួយកាលពីថ្ងៃចុងសប្តាហ៍កន្លងទៅដែលមានប្រដាប់ដោយអាវុធយុទ្ធភ័ណ្ឌសម្បូរបែបមានទាំងយុទ្ធឧបករណ៍ដីគោកនិងផ្លូវអាកាសអ្នកតាមដានស្ថានភាពតំបន់បានមើលឃើញថាសមយុទ្ធនេះបានបង្ហាញនូវសម្ព័ន្ធភាពចាក់ទឹកមិនលិចរវាងចិននិងកម្ពុជាដែលឆ្លុះបញ្ចាំងពីការពង្រីកឥទ្ធិពលរបស់ចិននៅក្នុងតំបន់ក្នុងបរិបទនៃការប្រកួតប្រជែងអនុត្តរភាពជាមួយសហរដ្ឋអាមេរិកនិងដៃគូផ្សេងទៀតលោកអូនឈិញប៉នៃ VOA មានសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅកងយោធាចិននៅកម្ពុជារាប់រយនាក់បានរួមគ្នាធ្វើលំហាត់វឹកវើនរួមកាលពីចុងសប្តាហ៍កន្លងទៅដែលបានអមដោយការប្រើប្រាស់អាវុធយុទ្ធភ័ណ្ឌទំនើបក្នុងគោលដៅវាយបង្ក្រាបភេរវកម្មនិងការអន្តរាគមន៍ផ្តល់ជំនួយមនុស្សធម៌ក្នុងគ្រាមានអាសន្នគ្រោះធម្មជាតិនានាលំហាត់វឹកវើនដែលមានឈ្មោះថានាគមាស2018ជាការរៀបចំធ្វើឡើងជាលើកទី2ហើយបន្ទាប់ពីបានធ្វើសម្រេចដែលជោគជ័យកាលពីលើកទី1នៃចុងឆ្នាំ2016កន្លងទៅដែលលើកនេះមានរួមបញ្ចូលការបាញ់គ្រាប់ពិតតូចធំនានាសរុបប្រមាណ 18,000 គ្រាប់រួមមានទាំងការបាញ់គ្រាប់រ៉ុកែតពីអធំពីកញ្ចក់ការវាយប្រហារដោយរថពីដែកថែមទៀតផងអ្នកវិភាគបាននិយាយថាការនេះបានបង្ហាញឲ្យឃើញអំពីការឈានដល់ចំណុចរបត់កំពូលថ្មីមួយទៀតនៃទំនាក់ទំនងរវាងមហាយជននិងកម្ពុជាដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធបំផុតរបស់ទីក្រុងប៉េកាំងនៅតំបន់អាស៊ីអាគ្នេយ៍ដែលនឹងអាចជាការស្ដែងឡើងនៃឥទ្ធិពលដែលចេះតែរីកធំធាត់ឡើងរបស់ប្រទេសចិននៅក្នុងតំបន់ដែលមានការប្រកួតប្រជែងជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួននៅតំបន់អាស៊ីប៉ាស៊ីហ្វិកអ្នកវិភាគស្ថានភាពភូមិសាស្ត្រនយោបាយនៅក្នុងតំបន់បានប្រាប់ VOA ថាការផ្ដល់ជំនួយសឹករបស់ប្រទេសចិនមកដល់ប្រទេសកម្ពុជាបានផ្ដល់ជាវិភាគទានមួយផ្នែកដល់កងកម្លាំងកម្ពុជាក្នុងការពង្រឹងសមត្ថភាពការពារខ្លួនឆ្លើយតបទៅនឹងស្ថានភាពភូមិសាស្ត្រជាប្រវត្តិសាស្ត្រ
ស្ថិតនៅចន្លោះប្រទេសជិតខាងដែលមានមេធំជាងខ្លួនប៉ុន្តែការនេះក៏អាចត្រូវបានព្រមានដែរថាការបង្កកិច្ចសហប្រតិបត្តិការជាមួយយោធាអាមេរិកទៅស្និទ្ធនឹងចិនអាចនាំឲ្យជញ្ជីងសន្តិសុខនយោបាយការទូតរបស់កម្ពុជាផ្អៀងផ្អងបាត់បង់លំនឹងនិងនាំឲ្យមានការទន់លោងពឹងផ្អែកទៅលើប្រទេសចិនកាន់តែខ្លាំងឡើងកាលពីឆ្នាំទៅមិញកម្ពុជាបានជួលដំណឹងដល់កងទ័ពអាមេរិកអំពីការសម្រេចផ្អាកសមយុទ្ធយោធារួមឆ្មាំអង្គរអង្គរសែនទីណែលរវាងប្រទេសទាំងពីរខណៈដែលកិច្ចសហប្រតិបត្តិការមនុស្សធម៌ផ្សេងទៀតដូចជាកម្មវិធីឃុំសមុទ្រឬ CB ក៏ត្រូវបានផ្អាកផងដែរនៅចំកណ្ដាលនៃការធ្លាក់ចុះជាទូទៅនៃទំនាក់ទំនងរវាងភ្នំពេញនិងវ៉ាស៊ីនតោននារយៈពេល12ខែកន្លងទៅនេះលោក Khalil Thayer អ្នកជំនាញកិច្ចការតំបន់អាស៊ីអាគ្នេយ៍នៅសាកលវិទ្យាល័យ New South Wales បាននិយាយថាស្ថានភាពនយោបាយទីក្នុងរបស់កម្ពុជាអាចជាកត្តាមួយជួយរុញច្រានយោធាខ្មែរចិនឲ្យកាន់តែជិតស្និទ្ធខ្លាំងជាងមុនខណៈដែលរដ្ឋាភិបាលកម្ពុជាកំពុងបង្កើនការប្រើវិធានការផ្លូវច្បាប់គ្រប់រូបភាពចាត់ការដៃគូប្រជែងផ្នែកនយោបាយនៅស្ថាប័នព័ត៌មានដែលមិនចំណោះរដ្ឋអំណាចនិងស្ថាប័នសង្គមស៊ីវិលផ្សេងៗនៅមុនការបោះឆ្នោតសភានាខែកក្កដាសាស្ត្រាចារ្យរូបនេះបានប្រាប់ VOA តាមសារអេឡិចត្រូនិកដែលមានន័យដើមទាំងស្រុងថាការសម្រេចចិត្តរបស់កម្ពុជាក្នុងការចូលរួមខាងប្រទេសចិនមានគោលដៅមួយក្នុងការសម្រាលខ្លួនឯងពីការដាក់សម្ពាធពីបណ្ដាប្រទេសប្រចាំលោកឲ្យរក្សារបបនយោបាយប្រជាធិបតេយ្យសេរីពហុបកនិងគោរពសិទ្ធិមនុស្សកម្ពុជាដឹងថាបើខ្លួនចូលខ្សែត្រៀមជាមួយប្រទេសចិនមិនមានឡើយឬបើមានពិតជាមានតិចតួចនៃការជ្រៀតជ្រែកចូលកិច្ចការនយោបាយផ្ទៃក្នុងរបស់ខ្លួនលោក Khalil Thayer បានបន្ថែមថាជំនួយសឹកពីសំណាក់ទីក្រុងប៉េកាំងក៏បានជួយលើកកម្ពស់នូវសមត្ថភាពការពារសន្តិសុខផ្ទៃក្នុងរបស់ប្រទេសកម្ពុជាផងដែរសមយុទ្ធនាគមាសលើកទី1ត្រូវបានធ្វើឡើងក្នុងខែធ្នូឆ្នាំ2016នៅវិទ្យាស្ថានកងទ័ពជើងគោកក្នុងខេត្តកំពង់ស្ពឺទីដែលបានទទួលការឧបត្ថម្ភទាំងផ្នែកឧបករណ៍និងបច្ចេកទេសយោធាយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់ប្រទេសចិនតាំងតែពីឆ្នាំ2000មកនៅឯទីលានសមយុទ្ធក្នុងខេត្តកំពង់ស្ពឺវិញកាលពីចុងសប្តាហ៍កន្លងទៅមន្ត្រីយោធាខ្មែរនិងចិនដែលបានចូលរួមពិធីបើកសមយុទ្ធនាគមាសឆ្នាំ2018លើកទី2នេះបានបង្ហាញអំពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការលើកិច្ចការការពារជាតិរវាងប្រទេសទាំងពីរភាគីកម្ពុជាបានចាត់ទុកប្រទេសចិនថាជាជញ្ជាំងផ្អែកដ៏រឹងមាំក្នុងកិច្ចការពារផលប្រយោជន៍សន្តិសុខជាតិរបស់ខ្លួនកម្ពុជាធ្លាប់មានចំនួនព្រំដែនជាមួយប្រទេសជិតខាងរបស់ខ្លួនទាំងថៃទាំងឡាវនិងវៀតណាមជាមួយប្រទេសថៃកម្ពុជាបានពើប្រទះនឹងការប្រឈមមុខដាក់គ្នាតាមប្រដាប់អាវុធនៅលើបណ្ដោយព្រំដែនដែលអូបន្លាយតាំងពីឆ្នាំ2008ជុំវិញសំណុំរឿងដណ្ដើមកាន់កាប់តំបន់ទឹកដីក្បែរប្រាសាទព្រះវិហាររបស់កម្ពុជាកាលពីឆ្នាំ2017កន្លងទៅកងទ័ពកម្ពុជាក៏ធ្លាប់បានប្រឈមមុខរយៈពេលខ្លីជាមួយកងទ័ពឡាវជុំវិញការដណ្ដើមកាន់កាប់ទឹកដីក្នុងភូមិសាស្ត្រស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងផងដែរបន្ថែមពីនេះបន្ទាត់ខណ្ឌសីមាព្រំដែនដ៏វែងអន្លាយនៅភាគខាងត្បូងនិងភាគខាងកើតជាមួយប្រទេសវៀតណាមបានសម្រេចការកំណត់និងបោះបង្គោលព្រំដែនជាបន្តបន្ទាប់ដែលអមទៅដោយភាពចម្រូងចម្រាសនិងការមិនយល់ស្របគ្នារវាងប្រទេសទាំងពីរជាហូរហែកន្លងមកការចងសម្ព័ន្ធស្អិតរមួតផ្នែកយោធាជាមួយប្រទេសចិនធ្វើឲ្យកម្ពុជាមានភាពកក់ក្ដៅក្នុងចិត្តជាងមុនក្នុងការឈរជើងក្នុងភូមិសាស្ត្រប្រវត្តិសាស្ត្រជាមួយអ្នកជិតខាងដែលមានមេធំជាងខ្លួនរួមមានថៃនិងវៀតណាមជាពិសេសវៀតណាមដែលនៅរក្សាឥទ្ធិពលនយោបាយនិងសេដ្ឋកិច្ចចំពោះប្រទេសកម្ពុជានេះបើយោងតាមលោកឈៀងវណ្ណរិទ្ធអ្នកស្រាវជ្រាវនៅវិទ្យាស្ថានសិក្សាតំបន់អាស៊ីអាគ្នេយ៍នៅក្នុងប្រទេសសិង្ហបុរីអ្នកស្រាវជ្រាវរូបនេះបានប្រាប់ VOA តាមទូរស័ព្ទយ៉ាងដូចនេះថាចិនគឺជាដៃគូមួយដ៏សំខាន់ជាងគេតម្ដងនិយាយចំទៅតកតងផ្នែកសន្តិសុខនិងការពារជាតិនោះក៏ប៉ុន្តែលោកឈៀងវណ្ណរិទ្ធបានបញ្ជាក់ផងដែរថាបើទោះបីជាត្រូវការចិនដើម្បីយកមកធ្វើជាខ្នងបង្អែកការពារគ្រឹះសន្តិភាពសន្តិសុខជាតិនិងស្ថិរភាពនយោបាយក៏ដូចជាសេដ្ឋកិច្ចរបស់ខ្លួនយ៉ាងណាក្តីទំនាក់ទំនងនេះអាចនឹងត្រូវធ្វើឲ្យមានតុល្យការជាមួយប្រទេសវៀតណាមដែលនៅក្បែរខាងវៀតណាមដែលបានជួយជ្រោមជ្រែងឯករាជ្យនយោបាយជាន់ខ្ពស់នៃគណបកប្រជាជនកម្ពុជាឲ្យចូលមកកាន់អំណាចកាលពីឆ្នាំ1979ហើយយើងនិយាយកម្ពុជាយើងមិនអាចចោលពីនឹងបានទេក្នុងនយោបាយការបរទេសគឺប្រទេសវៀតណាមនិងប្រទេសចិនក្នុងរបបគោលបច្ចុប្បន្នណាកម្ពុជាបានបង្កើនថវិកាសម្រាប់វិស័យសន្តិសុខជាបន្តបន្ទាប់ដែលសម្រាប់ឆ្នាំ2018នេះថវិកាសម្រាប់ការការពារជាតិនិងសន្តិសុខផ្ទៃក្នុងមានប្រមាណដល់ទៅ973លានដុល្លារដែលមានចំណែកក្បែរ 16% នៃថវិកាជាតិឯចំណែកថវិកាចំណាយលើវិស័យនេះមានការកើនឡើងជាបន្តបន្ទាប់ក្នុងរយៈពេល3ឆ្នាំចុងក្រោយក្នុងអត្រាជាមធ្យម 15% ក្នុងមួយឆ្នាំ
ស្ថានទូតចិននៅទីក្រុងភ្នំពេញនិងក្រសួងការពារជាតិចិននៅទីក្រុងប៉េកាំងមិនបានឆ្លើយតបនឹងការព្យាយាមរបស់ VOA ក្នុងការស្នើសុំសេចក្តីអធិប្បាយលើបញ្ហានេះបានទេគិតត្រឹមរយៈពេលនៃការចេញផ្សាយអត្ថបទនេះលោកឈុំសុជាតិអ្នកណែនាំពាក្យក្រសួងការពារជាតិកម្ពុជាបានពោលសរសើរចំនួនយោធារបស់ចិនថាបានជួយពង្រឹងសមត្ថភាពកងទ័ពកម្ពុជាក្នុងមូលដ្ឋាននៃការការពារខ្លួនទប់ទល់នឹងការគំរាមកំហែងនានានិងពង្រឹងសន្តិសុខផ្ទៃក្នុងរបស់ប្រទេសកម្ពុជាផងដែរយើងឃើញថាអ្វីដែលជំនួយបាទតែណាចិនគល់ឲ្យមកយើងមកហានគំនិតយើងជាជំនួយមិនសិនមានចំណងចិនទៅមានសិនមានលក្ខណ្ឌណាឲ្យគាត់ទៅសិក្សាហើយក្នុងការនិយាយការបង្ខាត់ខាងទីផ្នែកទៅលើតែសម្ភារៈដែលថាគម្រោងកងយុទ្ធការគំនិតយើងឲ្យមានសមត្ថភាពនិងបង្កើតសមត្ថភាពយល់ដឹងនិងវិជ្ជាជីវៈវិយោធយុទ្ធភាពមានបាត់ភាពគ្រប់គ្រងមកការពារប្រទេសជាតិនៅរយៈកាលមិនយូរប៉ុន្មានក្នុងខែមីនានេះដែរនាវាពិឃាតខ្នាតធំផ្ទុកយន្តហោះប្រយុទ្ធរបស់អាមេរិក USS Carl Vinson បានទម្លាក់យុទ្ធការចូលសម្ចតនៅផែទីក្រុងដាណាំងប៉ៃកណ្ដាលប្រទេសវៀតណាមដែលត្រូវបានគេមើលឃើញថាជាសម្ព័ន្ធមិត្តថ្មីមួយរបស់សហរដ្ឋអាមេរិកក្នុងការទប់ទល់នឹងចិនជាពិសេសក្នុងចំនួនសម្បត្តិចិនខាងត្បូងដ៏ចម្រុងចម្រាសដែលរដ្ឋអំណាចទីក្រុងប៉េកាំងបានទៀមទាផ្ទៃគ្រប់គ្រងស្ទើរតែទាំងអស់ដែលក្នុងនោះបានសាងសង់កោះសពនិមិត្តដើម្បីដាក់មូលដ្ឋានទ័ពនិងហេដ្ឋារចនាសម្ព័ន្ធយោធារបស់ខ្លួនពាសពេញផ្ទៃទឹកដែលជាច្រកនាវាចរដ៏សំខាន់របស់ពិភពលោកទៀតផងសេតាវិមានរបស់លោកប្រធានាធិបតីដូណាល់ត្រាំបានចេញផ្សាយផងដែរនៅសិភើយុទ្ធសាស្ត្រសន្តិសុខជាតិដែលបានដៅចំឈ្មោះលើប្រទេសរុស្ស៊ីនិងចិនថាមានការរីកឡើងនៃអនុត្តរភាពអំណាចដែលអាចបង្កជាការគំរាមកំហែងដល់សន្តិសុខជាតិសហរដ្ឋអាមេរិកថែមទៀតផងសេតាវិមានដដែលបានប្រកាសពីខែមុនអំពីការកាត់ផ្តាច់ជំនួយមកកាន់ប្រទេសកម្ពុជាជំវិញការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសផងដែរការកាត់ជំនួយមកដល់ប្រទេសកម្ពុជានេះដែលជាសេចក្តីសម្រេចរបស់សេតាវិមានក៏មានផងដែរនៅការកាត់ផ្តាច់ជំនួយយោធាក្នុងអ្វីដែលអ្នកនាំពាក្យមួយរូបនៃស្ថានទូតអាមេរិកនៅភ្នំពេញបានហៅថាបណ្ដាលមកពីវោហារស័ព្ទហិង្សាដែលត្រូវបានថ្លែងឡើងនៅពេលកន្លងមកដោយមេបញ្ជាការកងទ័ពទាំងឡាយទាំងពួងរបស់កម្ពុជាតាក់ទងនឹងការបោះឆ្នោតនាពេលខាងមុខរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណបក្សប្រជាជនកម្ពុជាបានឈ្នះបណ្ដឹងមួយនៅតុលាការកំពូលកាលពីខែវិច្ឆិកាឆ្នាំទៅមិញដែលនាំឲ្យមានការរំលាយគណបក្សសង្គ្រោះជាតិដែលជាបកប្រឆាំងធំបង្អស់នៅក្នុងប្រទេសជាមួយនឹងការចោទប្រកាន់ថាមានការជាប់ពាក់ព័ន្ធនឹងការចូលដៃចូលជើងជាមួយសហរដ្ឋអាមេរិកដើម្បីអនុវត្តគម្រោងការផ្ដួលរំលំរបបដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសហរដ្ឋអាមេរិកតាមរយៈស្ថានទូតរបស់ខ្លួននៅភ្នំពេញជាបន្តបន្ទាប់បានបដិសេធនៅរាល់ការចោទប្រកាន់ទាំងនេះប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកកឹមសុខាត្រូវបានឃុំខ្លួនក្នុងពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំក្បែរបន្ទាត់ព្រំដែនវៀតណាមត្រូវប្រឈមមុខនឹងបទចោទថាបានប្រព្រឹត្តអំពើក្បត់ជាតិមេដឹកនាំ118រូបនៃគណៈបក្សជំទាស់បានទទួលកាត់ក្រហមឲ្យស្ថិតនៅក្រៅសង្វៀននយោបាយរយៈពេល5ឆ្នាំដែលមួយចំនួននៃពួកគេកំពុងស្ថិតនៅនិរទេសខ្លួននៅក្រៅប្រទេសដោយខ្លះត្រូវចូលរួមនឹងចលនាសង្គ្រោះជាតិដែលដឹកនាំដោយលោកសំរងស៊ីនិងដែលត្រូវរដ្ឋាភិបាលពាក់ស្លាកឲ្យថាជាក្រុមភេរវជនបណ្ដាញសារព័ត៌មាននិងអ្នកប្រើប្រាស់បណ្ដាញសង្គមអនាមិកដែលមានទំនោរគាំទ្ររដ្ឋាភិបាលបានចេញផ្សាយជាបន្តបន្ទាប់នៅការជាប់ពាក់ព័ន្ធរបស់លោកសំរៀងស៊ីនិងក្រុមនយោបាយផ្សេងៗនៅប្រទេសវៀតណាមទាំងក្រុមជនជាតិភាគតិចនិងមន្ត្រីរដ្ឋាភិបាលវៀតណាមដោយមានការលេចធ្លាយនៃរូបភាពនៃជំនួបរបស់មេដឹកនាំចលនាជំទាស់រូបនេះជាមួយមន្ត្រីក្រសួងការបរទេសវៀតណាមកាលពីអំឡុងជាង10ឆ្នាំមុនទៀតផងតាមរយៈបទសម្ភាសន៍មួយជាមួយកាសែត The Australian កាលពីខែមុនលោកសំរងស៊ីបានប្រមាណអំពីលទ្ធភាពដែលថាប្រទេសចិនអាចនឹងសម្លឹងឆ្ពោះទៅកាន់ការដាក់មូលដ្ឋានទ័ពនៅប្រទេសកម្ពុជាក្នុងខណៈណាមួយនាពេលអនាគតក្នុងអ្វីដែលប្រទេសអូស្ត្រាលីសហរដ្ឋអាមេរិកជប៉ុននិងឥណ្ឌាអាចនឹងរងការគំរាមកំហែងលោក Khalil Thayer នៃសាកលវិទ្យាល័យ New South Wales បាននិយាយថាដោយសភាពការសន្តិសុខកម្រិតជាតិនិងកម្រិតតំបន់ជាតិមានការប្រែប្រួលក្នុងការកំណនីរបស់ប្រទេសកម្ពុជានោះប្រទេសចិនមកជានឹងពង្រីកវិទ្យាអធិពលរបស់ខ្លួនទៅក្នុងតំបន់បន្តទៀតជាពិសេសតាមរយៈចំនួននៅសមុទ្រចិនខាងត្បូងតែថាចិនមកជានឹងត្រូវការកម្ពុជាផ្ដល់ជំនួយជាការគាំទ្រផ្នែកស្មារតីការទូតនិងមន្ត្រីបាយផ្សេងផ្សេងទៀតជាជាមិនខាននៅពេលដែលចំនួនកាន់តែមានសភាពក្តៅឡើងក្តៅឡើងរាជការពីរាជធានីភ្នំពេញខ្ញុំអូនឆេងប៉ VOAThe voice
ាវនាការប្រសិទ្ធិមួយស្ដីពីការបាញ់សម្លាប់រង្គាលនៅក្នុងសាលារៀនក្នុងរដ្ឋ Florida កាលពីខែមុនបានបង្ហាញថាអាញាធូនីនីមានព័ត៌មានគ្រប់គ្រាន់សម្រាប់ទប់ស្កាត់ការបាញ់សម្លាប់មនុស្ស17នាក់ដោយអតីតសិស្សនៃសាលារៀននោះសមាជិកប្រសិទ្ធិមួយក្រុមបានជួបពិភាក្សាកាលពីថ្ងៃពុធសប្តាហ៍មុននៅឯវិមានរដ្ឋសភាសហរដ្ឋអាមេរិកគណៈពេលដែលសិក្សានុសិស្សច្រើនគ្នាបានដើរជាក្បួននៅខាងក្រៅវិមានរដ្ឋសភាដើម្បីទាមទារឲ្យមានចំណាត់ការគ្រប់គ្រងកំភ្លើងតឹងរឹងជាងមុននិងមានសុវត្ថិភាពក្នុងសាលារៀនល្អជាងមុនអ្នកស្រីស្លេតិកាហុកនៃ VOA ជួនសក្តិរីកាលោកចាប់ចត្រាប្រែសម្រួលសក្តិរីកានេះជូនដូចតទៅសិស្សានុសិស្សរាប់ពាន់នាក់បានប្រមូលផ្ដុំគ្នានៅឯវិមានរដ្ឋសភាសហរដ្ឋអាមេរិកឬក៏បានដើរចេញពីថ្នាក់រៀនរបស់ពួកគេកាលពីថ្ងៃពុធទី14ខែមីនាដើម្បីចូលរួមបាតកម្មទូទាំងប្រទេសមួយដែលប្រឆាំងនឹងការសម្លាប់រង្គាលនិងកង្វះខាតនៃការប្រឹងប្រែងផ្លូវការក្នុងការបញ្ឈប់ការសម្លាប់រង្គាលទាំងនោះសមាជិកប្រសិទ្ធិគណៈបកប្រជាធិបតេយ្យនៃរដ្ឋ Massachusetts អ្នកស្រី Elizabeth Warren ដែលចេញទៅស្វាគមន៍សិស្សានុសិស្សទាំងនោះបាននិយាយថាសមាគមកំភ្លើងជាតិមានឥទ្ធិពលច្រើនពេកលើសភាអ្នកស្រី Warren មានប្រសាសន៍ថា The NRA has held Congress hostage for years now.សមាគមកំភ្លើងជាតិបានចាប់សភាជាចំណាត់ខ្មាំងជាច្រើនឆ្នាំមកហើយក្មេងៗទាំងអស់នេះបានចេញមករំដោះយើងឲ្យមានសេរីភាពទន្ទឹមនឹងនេះគណៈកម្មាធិការទទួលបន្ទុកយុទ្ធធរប្រសិទ្ធភាពបានរៀបចំសវនាការមួយដែលផ្ដោតលើភាពបរាជ័យរបស់អាជ្ញាធរនានាក្នុងការទប់ស្កាត់ការបាញ់សម្លាប់រង្គាលទាំងនោះសមាជិកគណៈបកប្រជាធិបតេយ្យនានាក្នុងកិច្ចពិភាក្សានេះបានជជែកតវ៉ាថាចំនួននៃការបាញ់សម្លាប់រង្គាលក្នុងសាលារៀនបានកើនឡើងចាប់តាំងពីច្បាប់ហាមឃាត់អាវុធវាយប្រហារបានផុតកំណត់សមាជិកប្រសិទ្ធភាពគណៈបកប្រជាធិបតេយ្យនៃរដ្ឋ California អ្នកស្រី Diane Feinstein និយាយថា In the decade that followed the expiration of the ban ក្នុងទស្សវត្សរ៍បន្ទាប់ពីការផុតកំណត់នៃច្បាប់ហាមឃាត់អាវុធពីប្រហាកាលពីឆ្នាំ2014នេះកាន់តែមានរឿងអាក្រក់ដែលអាចវាស់បានច្រើនជាងមុនការសម្លាប់រង្គាលដោយកំភ្លើងកើនឡើង 183% ហើយចំនួនអ្នកស្លាប់នៅក្នុងការសម្លាប់រង្គាលទាំងនោះបានកើនឡើង 239% សមាជិកគណៈបក្សសាធារណរដ្ឋបានបន្ទោសលើកង្វះខាតនៃការត្រៀមខ្លួនសម្រាប់ព្រឹត្តិការណ៍សម្លាប់រង្គាលទាំងអស់នេះសមាជិកប្រសិទ្ធភាពគណៈបក្សសាធារណរដ្ឋនៃរដ្ឋ Florida លោក Marco Rubio និយាយថាThere are currently insufficient programs in place to report people like this shooter. សពថ្ងៃមិនទាន់មានកម្មវិធីគ្រប់គ្រាន់ដើម្បីធ្វើការរាយការណ៍អំពីមនុស្សដូចជាក្មាន់កំភ្លើងម្នាក់នេះនិងដើម្បីសម្របសម្រួលជាមួយសមត្ថកិច្ចមន្ត្រីរបស់សាលារៀននិងអ្នកធ្វើការផ្នែកសុខភាពផ្លូវចិត្តទេ។លោក Ryan Petty ដែលជាឪពុករបស់ក្មេងស្រីជនរងគ្រោះនៅសាលារៀនក្នុងរដ្ឋ Florida ម្នាក់បាននិយាយថាអញ្ញាធម៌មូលដ្ឋានបានដឹងពីបញ្ហាផ្លូវចិត្តរបស់ជនសង្ស័យនិងទំនោរទៅកាន់អំពើហិង្សារបស់ជននេះប៉ុន្តែអញ្ញាធម៌មូលដ្ឋានបរាជ័យក្នុងការបំពេញការងារលោក Petty និយាយថា The foster system knew it, the FBI knew it, the school district knew it, and the Broward County Sheriff's Department knew it ប្រពន្ធយកក្មេងក្រោមអាយុ18ឆ្នាំមកចិញ្ចឹមបានដឹងពីព័ត៌មាននេះការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI ក៏ដឹងដែរសង្កាត់របស់សាលារៀនក៏ដឹងស្នងការប៉ូលីសនៃសង្កាត់ Bowet ក៏ដឹងដែរក៏ប៉ុន្តែបើទោះជាស្ថាប័ននីមួយៗមានសិទ្ធិនិងអំណាចពេញលេញដើម្បីធ្វើការទប់ស្កាត់សោតនីតកម្មនេះគ្មាននរណាម្នាក់អាចបំពេញកាតព្វកិច្ចរបស់គេបានទេមន្ត្រីជាន់ខ្ពស់នៃការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI លោក David Baudick បាននិយាយថាភ្នាក់ងារ FBI ទាំងឡាយត្រូវពិនិត្យមើលសេចក្តីរាយការណ៍ជាច្រើនដើម្បីសម្រេចថាត្រូវតាមចាប់បុគ្គលណាមួយលោក Baudick ទទួលស្គាល់ថាភ្នាក់ងារ FBI គួរតែដេញតាមតម្រុយអំពីជនសង្ស័យនៅរដ្ឋ Florida គឺលោក Nicholas Cruz លោក Baudick និយាយថា Those folks they work hard out there and they're making judgment decisions in this case ភ្នាក់ងារ FBI ទាំងនេះពួកគេប្រឹងប្រែងធ្វើការណាស់ហើយពួកគេត្រូវធ្វើការសម្រេចចិត្តដែលមានការវិនិច្ឆ័យក្នុងករណីនេះយើងដឹងប្រកាស 100% យើងជឿថាយើងមិនបានសម្រេចចិត្តត្រឹមត្រូវនោះទេសមាជិកប្រសិទ្ធភាពមួយចំនួនក្នុងកិច្ចពិភាក្សានេះក៏បានទទួលស្គាល់ដែរថាមិនមានឆន្ទៈនយោបាយគ្រប់គ្រាន់ក្នុងការប្រយុទ្ធប្រឆាំងនឹងសមាគមកំភ្លើងដែលមានឥទ្ធិពលខ្លាំងនេះដើម្បីបង្កើតច្បាប់កំភ្លើងដ៏តឹងរឹងជាងនេះដែលប្រជាជនអាមេរិកជាច្រើនចង់បានពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOAនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA នៅរាត្រីនេះដែលមានវាគ្មិនលោក D. Thay Hoya មន្ត្រីកម្មវិធីនៃវិជ្ជាមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសន្ត្រាល់
លោកនឹងពិភាក្សាពីប្រធានបទចំណាត់ការរបស់រដ្ឋាភិបាលថៃលើពលករចំណាក់ស្រុកតោះទៅនេះលោកសុកខេមរាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញលោកខេមរាបានបាទសូមអរគុណបច្ចិនប្រធានាធិបតីសហរដ្ឋអាមេរិកនិងប្រធានាធិបតីបារាំងគឺលោក Donald Trump ហើយនិងលោក Emmanuel Macron បានព្រមព្រៀងគ្នានៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទកាលពីថ្ងៃពុធលើតម្រូវការចាំបាច់ត្រូវចាត់វិធានការប្រឆាំងនឹងរុស្ស៊ីឲ្យមានការទទួលខុសត្រូវនៅអ្វីដែលរុស្ស៊ីបានប្រើប្រាស់សារធាតុពុលហៅថា Nerve Agent នៅក្នុងការបំពុលអតីតចារកម្មរុស្ស៊ីម្នាក់និងកូនស្រីរបស់គាត់ដែលបានចុះចូលជាមួយនឹងប្រទេសអង់គ្លេសនេះបើតាមការបញ្ជាក់របស់សេតវិមាននៅក្នុងសេចក្តីថ្លែងការណ៍ដដែលនោះសេតវិមានសហរដ្ឋអាមេរិកបាននិយាយថាលោក Trump និងលោក Macron បានបញ្ជាក់ពីសាមគ្គីភាពជាមួយនឹងសហរដ្ឋអាមេរិកអង់គ្លេសតាក់ទងនឹងការវាយប្រហារអាវុធគីមីប្រឆាំងនឹងជនស៊ីវិលនិងពលរដ្ឋនៅក្នុងប្រទេសអង់គ្លេសក្រមមន្ត្រីកម្ពុជារបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកបានដំឡើងអត្រាការប្រាក់បន្តិចបន្តួចនៅកន្លែងសំខាន់ៗមួយចំនួនកាលពីថ្ងៃពុធនៅក្នុងពេលដែលមានកំណើនការងារខ្លាំងហើយនឹងមានកំណើនសេដ្ឋកិច្ចកើនឡើងជាមធ្យមនោះអត្រាការប្រាក់គឺមាន 1/4 នៃចំនួនខ្ពស់បំផុតដែលធ្វើឲ្យការប្រាក់កើនឡើងដល់ចន្លោះពី1កណ្ដក់សញ្ញា5ទៅដល់1កណ្ដក់សញ្ញា 75% ធនាគារកណ្ដាលបានបញ្ចុះការប្រាក់ចិត្តដល់ 0% នៅក្នុងអំឡុងពេលមានវិបត្តិហិរញ្ញវត្ថុកាលពីឆ្នាំ2008អ្នកស្រី Kristen Nelson រដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិអាមេរិកបានថ្លែងទៅកាន់សមាជិកសភាកាលពីថ្ងៃពុធថាទីភ្នាក់ងាររបស់អ្នកស្រីកំពុងយកចិត្តទុកដាក់យកសន្តិសុខលើប្រព័ន្ធកុំព្យូទ័រនៅក្នុងការបោះឆ្នោតជាអធិភាពចម្បងដើម្បីព្យាយាមការពារកុំឲ្យមានការជ្រៀតជ្រែកពីបរទេសនៅក្នុងការបោះឆ្នោតក្នុងឆ្នាំនេះអ្នកស្រីបានបញ្ជាក់ផ្ដល់សក្ខីកម្មនៅមុខគណៈកម្មការស៊ើបការព្រឹទ្ធសភាថាក្រសួងរបស់អ្នកស្រីកំពុងតែផ្ដោតអធិភាពទៅលើការកិច្ចការខិតខំប្រឹងប្រែងនៅក្នុងការបោះឆ្នោតជាជាងវិស័យហេដ្ឋារចនាសម្ព័ន្ធដ៏ចាំបាច់មន្ត្រីអាហ្វហ្គានីស្ថានបាននិយាយថាការបំផ្ទុះគ្រាប់បែកអតិឃាតមួយបានសម្លាប់មនុស្សអស់យ៉ាងហោចណាស់31នាក់និងបានធ្វើឲ្យមនុស្សរងរបួសយ៉ាងហោចណាស់65នាក់ផ្សេងទៀតនៅក្នុងទីក្រុងកាប៊ូលជនសង្ស័យដែលតាក់ទងទៅនឹងការវាយប្រហារគ្រាប់បែកសម្លាប់មនុស្សដែលធ្វើឲ្យមានការភ័យខ្លាចក្នុងក្រុងអូស្ទិនរដ្ឋតិចសាសកាលពី3សប្តាហ៍មុនបានសម្លាប់ខ្លួនកាលពីព្រឹកថ្ងៃពុធនេះដោយការបំផ្ទុះគ្រាប់បែកម្ដងទៀតនៅក្នុងរថយន្តរបស់គាត់ខណៈពេលដែលប៉ូលីសបានហុំព័ទ្ធចាប់ខ្លួនគាត់កម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 ម៉ែត្រត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកបានប្រកបដោយសុខមង្គល